Chạy luôn nãy tí cơ rộp dương nghị một trăm rõm ông pi vì sai sầm nắng ở kia khẩn đô nực nông bờ tây Campuchia vĩnh sọp tê đại ca sang son cùng pung ta trầm ban phơi lang chia bẩn tọpក្រុមហ៊ុនដែលវិនិយោគទៅលើវិស័យនេះបានប្រើប្រាស់នៅវិធីផ្សេងៗគ្នានៅក្នុងការលក់អគារខុនដូរបស់ខ្លួនក្រុមហ៊ុនអភិវឌ្ឍលំនៅឋាន Spring CKW Development របស់សង្ហបុរីបានសហការជាមួយមីក្រូហិរញ្ញវត្ថុ Philip និងក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Manulife ដើម្បីស្វែងរករន្ទានដែលមានការប្រាក់ទាបនិងការធានាហិរញ្ញវត្ថុដល់អតិថិជនរបស់ខ្លួនលោកអាន់តូនីអុងនាយកក្រុមហ៊ុន Spring CKW Development មានប្រសាសន៍ថាមូលហេតុដែលលោកស្វែងរកដៃគូជាមួយស្ថាប័នទាំងនេះដោយសារលោកចង់ការពារសុវត្ថិភាពដល់អតិថិជនរបស់ក្រុមហ៊ុនលោកថាដោយសារការវិនិយោគទៅលើការទិញខុនដូទំនើបនិងមានទីតាំងល្អត្រូវចំណាយថវិកាច្រើននិងប្រើរយៈពេលយូរឲ្យការខ្ចីប្រាក់ពីធនាគារត្រូវការបង់សេវាផ្សេងៗនិងការប្រាក់ខ្ពស់ត្រូវប្រឈមនឹងការបាត់បង់ផ្ទះនៅពេលអតិថិជននោះបាត់បង់សមត្ថភាពរកប្រាក់លោកអាន់តូនីអុងបន្ថែមទៀតថាក្រុមហ៊ុនលោកនឹងបង់សេវាផ្សេងៗជំនួសអតិថិជនដែលបានខ្ចីប្រាក់ពីមីក្រូហិរញ្ញវត្ថុដែលដៃគូទាំងអស់នឹងយកទៅទិញខុនដូនៃគម្រោង ASIS ក្រៅពីនោះក៏មានការសហការជាមួយក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Manulife ដើម្បីការពារសុវត្ថិភាពអតិថិជនផងដែរលោកច័ន្ទរដ្ឋានាយកផ្នែកលក់នៃក្រុមហ៊ុន Manulife មានប្រសាសន៍ថាក្រុមហ៊ុនអចលនទ្រព្យ Spring បានបង់ថ្លៃធានារ៉ាប់រងដល់អតិថិជនរបស់ខ្លួនលោកថាការទទួលបានសេវាធានារ៉ាប់រងអាយុជីវិតនេះមានសារៈសំខាន់ណាស់សម្រាប់អ្នកវិនិយោគដោយសារបើទោះបីជាអតិថិជនបានបាត់បង់ជីវិតឬពិការក្រុមហ៊ុនធានារ៉ាប់រងជាអ្នកសងជំនួសគូបញ្ជាក់ថាក្រុមហ៊ុន Spring CKW Development បានប្រកាសលក់គម្រោងសាងសង់ខុនដូរបស់ខ្លួនឈ្មោះ ASIS មានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវដួនងៀតកែងផ្លូវ2004ជិតពលានយន្តហោះអន្តរជាតិភ្នំពេញរាជធានីភ្នំពេញទទួលបានការតាក់ទាញវិនិយោគផ្នែកវិស័យអចលនទ្រព្យយ៉ាងខ្លាំងពីសំណាក់វិនិយោគិនបរទេសក្នុងការសាងសង់សំណង់ផ្សេងៗតាមរយៈគម្រោងនៅក្នុងវិស័យអចលនទ្រព្យយោងតាមរបាយការណ៍របស់សាលារាជធានីភ្នំពេញសំណង់អគារខ្ពស់ៗចាប់ពី5ជាន់ឡើងទៅរហូតដល់ជាង40ជាន់មានចំនួន628សម្រាប់ឆ្នាំ2015កន្លងទៅនេះលើពីនេះគម្រោងថ្មីៗជាច្រើនទៀតក៏ត្រូវបានអ្នកវិនិយោគប្រកាសសាងសង់និងដាក់លក់ជាបន្តបន្ទាប់លោកអ្នកបានតាមដានទស្សនវិជ្ជាទាំង